บารมีโลกตาประพยาบรมีละใบสะสดกรุ๊ปขณีตายแต่หมอกบอนสรอนมุ่นหนึ่งลางประสาทตำมอนโลกตาประพยาบรมีสัตว์เนื้อข้างช่วยใดขบายเพลลางแต่ประสาทตำมอนมีนผิวติสจอจิตหนึ่งอันตรจิตก็โดยจิกองตบตึงออกมีนจึงเนื้อเลือลูกตาดูชนให้หายกรุ๊ปขณีมุ่นหนึ่งลางประสาทเราเมินแต่งแต่บอนสรอนสมศักดิ์สกุลกรุ๊ปขณีประจิปรวดได้รุนเอกขบายจึงพนมประสาทตะมวนสัทธ์ในภูมิตะมวนมีนใจภูมิกุกมนสกบันตีอัมเปิลขาดอุดอมมีนใจบันปราบอดังทางเนศสกเนศภูมิพิวติสจอขดัยกองตัวสดตายมีนจำเนื้อเลือลูกตาประเพะประใบព្រោះនៅពេលដែលបនស្រន់ម្ដងម្ដងតែងតែបានសម្រេចដោយបំណងជាពិសេសទីហ៊ានទាំងអស់នៅទីនេះមុននឹងឡើងវាជាមួយនឹងសៀមកាលពីអំឡុងឆ្នាំ2011បានបនស្រន់នៅទីនេះហើយស័ក្តិសិទ្ធិជាពិសេសនៅពេលដែលផ្ញើសម្ភារៈផ្សេងផ្សេងដូចជាម៉ូតូជាដើមនៅក្បែរអាស្រមរបស់លោកតាមិនដែលបាត់នោះទេក្រាន់តែបនស្រន់ឲ្យលោកតាបានដឹងរួចជាការស្រេចហើយកាលដែលទៅច្បាំងម្ដងម្ដងតែងតែបាននៅសេចក្តីសុខឈ្នះអស់មីសត្រូវសូម្បីតែអាយុជីវិតក៏មិនបានប៉ះពាល់សូម្បីតែបន្តិចទន្ទឹមនឹងនេះដែរប្រជាពលរដ្ឋដែលនៅទីចិត្តឆ្ងាយតែងតែមកបនស្រន់ហើយខ្លះបានបនស្រន់សុំកូនក៏បានសម្រេចដោយបំណងប្រាថ្នាផងដែរនៅពេលដែលគេរៀបការជាច្រើនឆ្នាំហើយមិនមានកូននោះអ្នកចិត្តខាងក្បែរក្បែរនេះបានមកសុំកូនហើយបានសម្ដែងដូចបំណងគ្រប់គ្រប់គ្នាដូច្នេះហើយបានជាគេមានជំនឿលើលោកតាព្រះភ័ក្រ8នេះជាពិសេសប្រជាពលរដ្ឋដែលរស់នៅទីនេះក៏ដូចជាមកពីទីណាក្ដីនៅពេលដែលមកដល់កន្លែងនេះមិនដែលរំលងម្ដងណានោះទេតែងតែឈប់ម៉ូតូឬក៏ឡានបនស្រន់សុំសេចក្តីសុខឲ្យលោកតាព្រះភ័ក្រ8តាមជួយថែរក្សាពួកគេបានសេចក្តីសុខគ្រប់គ្រប់គ្នាជំនឿនេះល្បីតតគ្នាមកដល់សពថ្ងៃនេះបារមីលោកតាព្រះភ័ក្រ8ពិតជាស័ក្តិសិទ្ធិនៅពេលដែលយើងមានការគោរពបូជាជឿជាក់លើព្រះភ័ក្រ8របស់លោកតាលោកតាតែងតែតាមជួយបីបាច់ថែរក្សាជើងជីននេះ